សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹងដំណើរកំសាន្តបន្តនៅក្នុងវាំងកូពីរបស់ប្រទេសចិននៅក្នុងទីក្រុងជូហៃឆ្នាំឡងអាចកាប់មុខទៀតហើយធ្វើកាមេរ៉ាពេលទៅដល់ខាងក្នុងនោះគេឲ្យនាំពួកយើងដើរទៅបន្ទប់ទឹកសិនហើយស្អែតែយើងជិះលេងមកឆ្ងាយដែរតែវាមានត្រង់ទ្រាយរៀងទូចជាងវាងនៅទីក្រុងប៉េកាំងដែលនៅក្នុងទីក្រុងប៉េកាំងជាវាង original របស់គេមកណាតែនេះគេកុបពីដើម្បីឲ្យទីជាជាប់ពីនេះជួទស្សនាបាននឹងជាកន្លែងតំបន់ទេសចរមួយដែរសពមួយដែលគេមានលក់ផលិតផលអីចឹងណារបៀបគេធ្វើជាទីផ្សារតែតាមផ្លូវដែរហ្នឹងពេលយើងដែរទៅយើងមានអារម្មណ៍មួយដូចអឺដូចខាងយើងនៅសៀមរាបចឹងមានអារម្មណ៍មួយដែរចង់មកដល់ខាងចប់ចូលតែមានមនុស្សមានអីមានគេលក់នំចំណីអីចឹងណាជាផាកមួយមកទៅណាដែលសែតជាលោកទីមួយបបសារមន្ទីរនឹងយើងឃើញទេសភាពនៅក្នុងសារមន្ទីរនឹងដូចយើងបានមើលនៅក្នុងរឿងចិនបុរាណនោះយើងពេលណែតែយើងគេណែមានអារម្មណ៍ថាអូក្នុងទៅសម័យខាងក្មេងណាអូអើយចាំទៅឡើងចាំណែតែនៅពេលឃើញតួតណែទៅស្អាតហើយប្លែកភ្នែកយើងមើលទៅដូចនៅក្នុងរឿងចិនដែលយើងមើលចឹងហ្នឹងគឺអត់មានកលាងមកអត់មានណែទៅជាមួយទេអត់មានអ្នកសុខបានអញ្ចឹងទៅម្នាក់ឯងទៅអរគុណសម្រាប់ការតាមដានវីដេអូដល់ចប់ជួបគ្នានៅវីដេអូក្រោយ